អំណោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈឯកឧត្តមនាយឧត្តមស្នីវង្សសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទបានប្រកាសជូនកងកម្លាំងចម្រុះតាមរយៈឧត្តមស្នីទូសំសុនអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មការការពារគ្រប់គ្រងនិងបង្ក្រាបបទល្មើសធនធានធម្មជាតិនៅក្នុងភូមិសាស្ត្រខេត្តកំពង់ធំដែលកំពុងតែសហប្រតិបត្តិការភារកិច្ចគ្រប់គ្រងការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិចំនួន3កោដៅនៅក្នុងភូមិសាស្ត្រស្រុកសន្ទុកក្នុងខេត្តកំពង់ធំនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2024ឧត្តមស្នីទូសំសុនក៏បានផ្សព្វផ្សាយបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលនិងបទបញ្ជារបស់ឯកឧត្តមនាយឧត្តមស្នីអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទនិងផែនការប្រើប្រាស់កម្លាំងសរុបវិធានការសរុបក្នុងការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិរបស់គណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តកំពង់ធំដែលត្រូវមានវិធានការយ៉ាងម៉ឺងម៉ាត់បំផុតក្នុងការការពារទប់ស្កាត់និងបង្ក្រាបឲ្យបានដាច់ខាតនូវបទល្មើសធនធានធម្មជាតិមិនឲ្យមានការកើតឡើងសារជាថ្មីក្នុងនោះក៏បានកោតសរសើរកម្លាំងប្រដាប់អាវុធទាំង3ស្ថាប័នជំនាញអាជ្ញាធរដែនដីដែលបានសហការគ្នាល្អចូលរួមក្នុងការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិក្នុងរយៈពេលជាង1ខែកន្លងទៅនេះទទួលបានជោគជ័យដោយគ្មានការកាប់បំផ្លាញជាថ្មីដោយឡែកចំពោះការកាប់ទន្ទ្រានក្នុងរយៈពេលកន្លងទៅនេះកម្លាំងចម្រុះនិងសមត្ថកិច្ចជំនាញបាននឹងកំពុងតែបន្តយកចិត្តទុកដាក់គ្រប់គ្រងស្រាវជ្រាវវេកមុខរកជនល្មើសដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការតាមនីតិវិធីច្បាប់ឧត្តមសេនីយ៍ទូសំសុនក៏បានប្រគល់ស្បៀងអាហារគ្រឿងឧបភោគបរិភោគក្នុងនោះមានភេសជ្ជៈនិងថវិកាមួយចំនួនផងដែរដែលជាអំណោយរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជូនដល់កងកម្លាំងចម្រុះដើម្បីបន្តសកម្មភាពប្រតិបត្តិការបង្ក្រាបបទល្មើសធនធានធម្មជាតិឲ្យទទួលបានជោគជ័យបន្តទៀតខេត្តកំពង់ធំខ្ញុំបុត្រថាធ្វើសេចក្តីរីករាយ